ថ្មីៗនេះមានសារព័ត៌មានចុះផ្សាយពីតារាកំប្លែងលោកភិកសែហៅនីចយក្រោយពីរៀបការរួចទទួលបានចំណងដៃកូនស្រីម្នាក់ដែលមានមុខមាត់គួរឲ្យស្រឡាញ់និងស្រស់ស្អាតមិនចាញ់ភរិយារបស់លោកឡើយការលេចឮនៅព័ត៌មាននេះធ្វើឲ្យអ្នកកាសែតចុះផ្សាយហើយក៏មានការគាំទ្រនិងមានការជូនពរខណៈដែលមានការភ្ញាក់ផ្អើលថាកូនស្រីនោះមានសម្រស់ស្រស់ស្អាតដោយមិនកាត់តរុកនីចយយ៉ាងណាមិញព័ត៌មានទាំងនោះត្រូវបានច្រានចោលដោយអ្នកនាងខ្វាន់ឌីដែលជាភរិយានីចយដោយនាងបានឲ្យដឹងនៅតាមបណ្ដាញសង្គមថាកូនស្រីដែលនីចយនិងនាងពោនៅក្នុងដៃនោះមិនមែនជាកូនរបស់អ្នកទាំងពីរនោះទេក្នុងនោះនាងបានបញ្ជាក់ថានាងគ្រាន់តែនិយាយលេងសោះអ្នកសារព័ត៌មានក៏ជឿដែរគូឲ្យដឹងថានីចយបានរៀបអាពាហ៍ពិពាហ៍ជាមួយនារីដ៏ស្រស់សោភាម្នាក់ឈ្មោះខ្វាន់ឌីដែលជាកូនក្រមុំអ្នកខេត្តពោធិ៍សាត់កាលពីថ្ងៃទី27ខែកុម្ភៈឆ្នាំ2018កន្លងទៅនេះ។